បាទឥឡូវខ្ញុំបង្ហាញពីការដំឡើង keyboard របស់ Google នៅលើទូរស័ព្ទ Android យើងប្រើ Play Store នៅ iPhone យើងប្រើ App Store ឥឡូវខ្ញុំប្រើ Android ចូលទៅ Play Store ហើយយើងនៅក្នុងប្រអប់ Search នេះយើងបញ្ចូលពាក្យ keyboard មកអូខេដល់ពេលដែលយើងតម្លើងរួចវាចេញចាបើសិនជាយើងអត់ទាន់បានតម្លើងយើង install មកបន្ទាប់ពីតម្លើងរួចយើងចូលទៅ setting ហើយយើងរកadditional settings ចុចនៅលើហ្នឹងមកហើយយើងមើលជួរទី3ពីលើមកនេះ keyboard and input method ចុចនៅលើហ្នឹងមកហើយយើងមើលជួរទី1យើងរើស default keyboard យើងកំណត់ keyboard ណាមួយជាគោលរបស់វាអូខេយើងចុចហ្នឹងមកនេះវាចេញមកច្រើនអញ្ចឹងបងប្អូនអាចឃើញផ្សេងឥឡូវខ្ញុំជ្រើសរើសយក keyboard អញ្ចឹងរាល់ការប្រើគឺដំបូងវាចេញអា keyboard ហ្នឹង keyboard របស់ Google បន្តមកទៀតយើងមើលមកក្រោមទៀតកន្លែងវាមានពី available keyboards ចឹងឃើញមានណា keyboard នេះណាចឹងចុចនៅលើនឹងមើលសិនមកអូខេកន្លែង languages យើងចុចលើនឹងមកយើង add ភាសាមកនេះឃើញមានពណ៌ខៀវនៅខាងក្រោមណាអក្សរពណ៌សហ្នឹងយើងចុចនៅលើហ្នឹងមកវា add keyboard មកឥឡូវយើងចង់ add keyboard អីគេថា keyboard Hindi ចឹង Hindi ប្រហែលជាខ្ញុំធ្លាប់តម្លើងហើយថៃខ្ញុំតម្លើងរួចហើយអង់គ្លេសរួចហើយថៃរួចហើយខ្មែររួចហើយចិន Chinese ប្រហែលជាតម្លើងរួចហើយឥឡូវមើលរកអាណាដែលមិនទាន់តម្លើង Russia នេះ Russia អូនោះ Russia នេះ Russia នោះនេះចុចនឹងមកជ្រើសរើសយកពីដាននេះមកអូខេនេះ keyboard ដែលខ្ញុំបានតម្លើងមកអង់គ្លេសខ្មែរថៃ Chinese ឡាវកូរ៉េវៀតណាម Hindi ភាសាឥណ្ឌា Fiji Hindi មានបារាំងមានម៉ារ៉ាធីអានឹងក្រុមភាសាឥណ្ឌាបឺមីសភូមារាសៀថែមមិញហ្នឹងអញ្ចឹងយើងអាចនេះយើងចង់លុបវិញចុចអារូបប៊ិចនេះរូបប៊ិចនៅហ្គេមខាងលើខាងស្ដាំចុចហ្នឹងមកអញ្ចឹងយើងថិចឧទាហរណ៍ខ្ញុំចង់ដក keyboard ណាមួយចេញនេះចុចថិចនៅហ្នឹងមកហើយមើលខាងលើខាងស្ដាំឃើញមានរូបធុងសារ៉ាមហ្នឹងអញ្ចឹងយើងអាចលុបបានអូខេឥឡូវយើងត្រឡប់វាវិញមើលព្រួញខាងលើខាងឆ្វេងកន្លែង preference នេះកន្លែងណាដែលយើងត្រូវបើកជួរទី1ឯគេតាក់ទងលេខអញ្ចឹងខ្ញុំមិនបានបើកទេemoji ក៏អត់បើកដែរហ្នឹងស៊ីសងបងប្អូនចង់ប្រើបើកវាទៅអានេះកន្លែង layout one hand mode យើងអត់ប្រើយើងចង់ប្រើនេះវាមាន right មាន left បងប្អូនចង់ប្រើនេះទៅប៉ុន្តែយក off ខ្ញុំយក off ណាបន្តមកទៀតខ្ញុំបិទអ៊ីនធឺណិតកុំឲ្យ message វា load មករំខានអូខេយើងមើលណា keyboard high នេះដាក់ normal តាមធម្មតាវាអញ្ចឹងទុកវាអញ្ចឹងដែរទៅកន្លែងនេះ sound អញ្ចឹងបើយើងចង់បើកបិទវាយើងមើលកន្លែងនេះខាងចុងនេះណា sound on keyboard យើងបិទបើកវាចេះណាយើងចង់បិទបើកក៏បានតាក់ទង volume អូខេ
នេះខ្ញុំទុកវាដែលអញ្ចឹងមិញយើងចុចកន្លែងpreference ណាចុច preference ទៅវាទៅមិញហ្នឹងអញ្ចឹងយើងត្រឡប់ថយក្រោយមកយើងមើលកន្លែង theme វាយើងរើសរូបរាង keyboard របស់យើងពណ៌របស់វាមិញណាអូខេមើល take correct អញ្ចឹង take correct ខ្ញុំបើកទាំងអស់អត់តែមួយណាបាទអត់តែកន្លែងនេះ offensive word អានេះតកតងពីមិនព្រោះភាសាអីណាមិនព្រោះភាសាហ្នឹងអញ្ចឹងបើយើងបើកហ្នឹងទៅបានន័យថារាល់ការប្រើពាក្យដែលមិនព្រោះពាក្យ as អីអញ្ចឹងទៅពាក្យ ascript អាភិអីចឹងអញ្ចឹងវានឹងអត់ចេញឲ្យទេបើយើងបើកអញ្ចឹងខ្ញុំបិទវាវិញណាកន្លែងហ្នឹងនេះទៅនេះខ្ញុំអត់យកវាត្រឡប់ទៅក្រោយយើងមើលកន្លែងក្លាយ typing នេះខ្ញុំបើកទាំងអស់អូខេអាហ្នឹងតកតងយើងអូសឧទាហរណ៍ពីយើងទៅសេពាក្យណាមួយអញ្ចឹងទៅឧទាហរណ៍ពាក្យគ្រូអញ្ចឹងទៅយើងអូសចូលមករអូសទៅ0ទៅវាចេញពាក្យគ្រូឧទាហរណ៍ teacher អញ្ចឹង TEA អញ្ចឹង C កាលណាយើងអូសមកអញ្ចឹងទៅវាចេញពាក្យមកឲ្យហ្នឹងលក្ខណៈយើងអូសយើងអត់ចង់ចុចក៏បានហើយបន្តមកទៀតvoice typing ខ្ញុំបើកអាហ្នឹងតាក់ទងគេដាក់ថា offline speech recognition manage download language អីណាណីអញ្ចឹងយើងមើលតាមអង់គ្លេសហ្នឹងតិចទៅអានេះខ្ញុំបើកបន្តមកតិច dictionary personal dictionary នេះយើងបាច់កែកនអីទេកន្លែង search កន្លែង share អូខេតែប៉ុណ្្នឹងបានណាយើងត្រឡប់ទៅប្រើបានណាមើលកន្លែង voice ណាយើងត្រឡប់ថយក្រោយមិញមកចូលមិញជឹងនៅលើ keyboard ណាអូខេហើយយើងត្រឡប់មកនេះយើងមើល Google voice typing នេះខ្ញុំរើសយកពី automatic អញ្ចឹងមាននេះខាងលើនេះភាសាដែលយើង add មកមិញហ្នឹងមានប្រមាណភាសាឯណាតែត្រឡប់ថយនេះគេនេះកន្លែងអាណាដែលយើងទៅឡើងវាតិចឲ្យនេះចឹងអានេះ spoken resource គេហ្នឹងបាច់កែកនវាទេអានេះខ្ញុំដាក់ allow bluetooth វិញណាអូខេខ្ញុំបើកចឹងត្រឡប់ថយក្រោយវិញមកអានេះ Bali keyboard Sanskrit keyboard touchpad Oppo Viso អាហ្នឹងបងប្អូនបាច់ខ្វល់ទេជួនកាលរបស់យើងតឡើងទៅវាមានយើងអត់តឡើងអត់មានណាអូខេឥឡូវអ្វីដែលសំខាន់គឺយើងប្រើ Google ណាទី1បន្ទាប់ពីយើងតម្លើងរួចហើយយើងចូល setting យើងចូលណាកន្លែងមើលខ្ញុំតម្លាក់ម្ដងទៀតណាបន្ទាប់ពីតម្លើងរួចយើងចូល setting ហើយយើងរក additional settings តោះមកយើងមើល keyboard នេះណា keyboard input method ហ្នឹងមកហើយដំបូងយើងយក keyboard ណាហើយបន្តមកទៀតកន្លែង keyboard នេះយើងបន្ថែមភាសាណាឬក៏យើងដកភាសាហើយបន្តមកកន្លែង voice នេះបងប្អូនមើលមកបើអក្សរអង់គ្លេសបន្ថែមមកអូខេប៉ុណ្ណឹងចប់អញ្ចឹងយើងអាចចូលប្រើបានណាហើយដំបូងដូចជាវាមានឲ្យរើសយកពីអីគេទេអាហ្នឹងវាមានដូចជាវាឲ្យ full មិនគេណាវាឲ្យបើកបិទបើកមើលយើងមើលមកនេះ keyboard តិចមកអូអានេះ keyboard ដែលខ្ញុំបានតឡើងមកអូខេឥឡូវសាកប្រើទៅ
khê ở đó chân chọn này máu nè cái khơi rụp hành đấy nó dừng đồ phía xa chọn lơ vì năng cọt lơ vì tới chỉ ai dừng rơ phía xa keyboard cho làm sum tốt với ai rơ keyboard để dừng chọn prao ở đó rơ thay máu chứ trình thay mà ai ạ chẳng nhưng trong này dưới của bạn ok đôi xa có bóng thoát chẳng đôi chỉ vì ở áo ấy tay tam thầm đó nó về nên là những chơi ở rụp micro càng cao mà rụp micro lớn nó tệ tông sầm lên dây sầm lên rụp micro càng crom về so chẳng keyboard nó vì bạn bị sai chẳng á từ phía xa keyboard phía xa ấy các bạn đấy ok chẳng bạn nắng chỉ cả sạch play mà phía xa không ai những tích thân phía xa không ai những tích thân ok phía xa không ai vẫn còn mình gì đấy nè mà ở đó khi mà bị mùi có chương nó nè rõ ngô mà nồng á nhé những ở đó mà những bị cái là on clay những thải cái teacher T E A C A nè teach anh ấy khi vô phần năng ok là chọn phần năng về